ចង់និយាយថាអ្នកលក់មាសអស់ត្រឹមអ៊ីត្រូវអីអតិថិជនអត់មានអតិថិជនមកទិញមាសខ្វះលុយអីឲ្យពាក់បែបអស់អស់ត្រឹមហ្នឹងមើលកាន់ហ្នឹងប៉ុន្មានរយបើ 75 ជិត500អីនេះទិញទិញខ្វះនៅចាំនឹងចង់និយាយថានៅទិញខ្វះអឺខ្វះលុយសុកចិត្តឲ្យជពាក់មើលចិត្តជិត500ហើយអត់ទាទៀតអត់ខ្វល់រឿងទាថ្ងៃណាមានចាំសងអស់ត្រឹមអី សងឯង ណែទីតាំងអ៊ីនៅតែខ្មៅបាទខ្មៅចាស់ខាងលើមានអ្នកចង់ទិញចង់អីមកចូលមកក្នុងហ្នឹងហើយជួយថតឲ្យអ៊ីហ្នឹងចង់និយាយថារត់រកអ្នកលក់មាសណាល្អឌីអ៊ីនេះមកអ៊ីនៅក្នុងផ្សារតាខ្មៅចាស់ចូលមិនតិចមកជាប់ចដានេះកន្លែងចដានេះឈ្មោះអីចិត្តមួយអ៊ីមី